Bà ok, bà chụp nia xa chứ mấy bà chỉ mùi nâng ở Versailles Today. Versailles Today tại tại pro chu nơi chùm này đang đôi chia cần lư bà clay bà tệ tôn từ nâng phải chạy cả với chia đôi chia computer nâng tủ sạp đầy chỉ vì xe prophet bà iPhone iOS bà chẳngនៅថ្ងៃនេះផងដែរ Versailles Today ក៏មានចំណេះដឹងបាទខ្លីមួយទៀតសម្រាប់ចែកជូនអ្នកទាំងអស់គ្នាបាទដែលវាមានចំណុចសំខាន់ផងវាដែរនៅលើកម្មវិធីអ្នកខ្លះក៏គាត់បានយល់អំពីកន្លឹះនៅសំខាន់នោះហើយអ្នកខ្លះទៀតក៏គាត់ពុំទាន់ដឹងដែរដូច្នេះថ្ងៃនេះ Versailles Today ក៏ចង់បង្ហាញបាទអ្នកទាំងអស់គ្នាឲ្យដឹងបាទគឺកម្មវិធីនេះរូបពេលខែនេះរូបពេលខែនេះគេហៅថា do not disturb បានន័យថានៅពេលដែលយើងចុចទៅលើវាដាក់ do not disturb នេះ until tomorrow អូខេអញ្ចឹងនៅពេលដែលយើងចុចទៅលើវាអញ្ចឹងអ្នកផ្សេងបាទដែលយើងកំណត់ថាឲ្យ call មកបាននៅក្នុងកំឡុងពេលហ្នឹងគឺបាន call ចូលមកប៉ុន្តែបើសិនជាចំពោះដែលអ្នកផ្សេងមិត្តភ័ក្តិឬក៏អ្នកផ្សេងទៀតដែលគាត់ពុំបានយើងពុំបានដាក់ឲ្យគាត់ call ចូលនៅពេលដែលយើងដាក់ do not disturb នេះទេគាត់មិនអាចតាក់ទងចូលនោះទេជាពិសេសគឺយើងប្រើប្រាស់វានៅពេលយប់គឺយើងបិទវាតែរូបព្រះខែនេះមកគឺអ្នកផ្សេងមិនអាច call ចូលបានទេជាពិសេសនៅពេលដែលយើងកំពុងតែលេង game បាទឬក៏កំពុងតែមើល YouTube ឬកំពុងតែធ្វើអ្វីមួយដែលយើងមិនចង់ឲ្យអ្នកផ្សេងហ្នឹងខលរំខានយើងគឺយើងអាចបិទដាក់រូបព្រះខែនេះបានណាអូខេអញ្ចឹងខ្ញុំបិទវាវិញហើយអ្វីដែលយើងចូលកំណត់នោះបានជាដំបូងគឺយើងចូលទៅកាន់ setting ណាយើងចូលទៅកាន់ setting ហើយបន្តមកយើង scroll វាចុះមកក្រោមយើងរកពាក្យនេះ do not disturb យើងចូលទៅក្នុងនឹងមកបន្តមកទៀតត្រង់ចំណុចនេះបើសិនជាយើងកំពុងតែលេង game ណាមិនចង់ឲ្យអ្នកផ្សេងខលចូលបាទយើងអាចបើកវាបានប៉ុន្តែយើងវាមាននៅលើនេះដែរណាយើងមានលើនេះដែរអញ្ចឹងនេះយើងបិទត្រង់ចំណុចហ្នឹងគឺយើងខ្ញុំអត់បិទទេហើយនេះនៅក្នុង schedule នេះយើងចង់បិទក៏បានដែរប៉ុន្តែយើងកំណត់នៅពេលដែលយើងបើកយើងកំណត់ថាចាប់ពីម៉ោង 10 ពេលយប់បាទរហូតដល់ម៉ោង 6 ភ្លឺគឺនៅក្នុងកំឡុងពេលហ្នឹងចាប់ពីម៉ោង 10 ដល់ម៉ោង 6 ហ្នឹងគឺអត់មានអ្នកដែលអាច call ចូលយើងបានទេព្រោះពេលយប់ដែលយើងចង់សម្រាកហ្នឹងគឺយើងបើកអូតូអញ្ចឹងដល់ម៉ោង 10 ដល់ម៉ោង 6 មិត្តភ័ក្តិរបស់យើងក៏ដោយគ្រួសាររបស់យើងក៏ដោយឬក៏អ្នកដទៃផ្សេងក៏ដោយក៏មិនអាច call ចូលដែរលុះត្រាតែយើងបាទកំណត់បាទឲ្យឧទាហរណ៍ថាគ្រួសារយើងឬក៏បងប្អូនយើងដែលគាត់មានការសំខាន់នៅពេលយប់នោះគាត់អាច call មកយើងបានមកយើងអាចតាំងបានណាអញ្ចឹងនៅត្រង់ចំណុចនេះមួយទៀតយើងចុះមកក្រោមទៀតយើងមើលពាក្យ always អញ្ចឹង silent វាដាក់ silent នេះបាទស្ងៀមស្ងាត់យើងដាក់ always បាទដាក់ always ហ្នឹងគឺ call មកគឺវាមិនធ្វើឲ្យយើងរំខានអីច្រើនទេណាគឺវារបៀបស្ងាត់អូខេនេះកន្លែង phone នេះ low call from ដែលតែអនុញ្ញាតឲ្យយើង call ចូលមកបានគឺយើងដាក់នៅកន្លែង favorite នេះឃើញ favorite នេះទេនេះយើងចុច favorite នេះមកអញ្ចឹងនៅក្នុង favorite នេះបានន័យថាយើងដាក់លេខទូរស័ព្ទដែលវាចាំបាច់បាទសម្រាប់បាទនេះឧទាហរណ៍ថាខ្ញុំចូលមកចូលនៅក្នុងនេះមកហើយខ្ញុំចុចកន្លែង favorite អញ្ចឹងមានមិត្តភ័ក្តិតែម្នាក់ដែលខ្ញុំដាក់ favorite នេះគឺគាត់អាច call នៅពេលក្នុងអំឡុងពេលចាប់ពីម៉ោង 10 ដល់ម៉ោង 6 នឹងបាននៅពេលដែលខ្ញុំដាក់ disturb do not disturb ហ្នឹងគឺគាត់អាច call មកខ្ញុំបានតែម្នាក់ហ្នឹងទេព្រោះខ្ញុំតាំងគាត់បាទវាមានសារៈសំខាន់នៅពេលចាំបាច់ណាមួយដែលគាត់ call មក repeat call នេះយើងបើកវាមកណា repeat call នេះបើកវាមកអូខេអញ្ចឹងactivate នេះនៅពេលដែលយើង select ចូលយើងដាក់ auto បាទ automatically គឺឲ្យវា auto តែម្ដងព្រោះវាដាក់ខាងលើនេះ do not disturb while driving អញ្ចឹងនៅពេលដែលយើងកំពុងតែបើកបរគឺឲ្យវា auto តែម្ដងណាគឺអត់មានអ្នកផ្សេងអាច call ចូលបានទេហើយនៅក្នុងនេះ auto reply to all contacts អញ្ចឹងយើងដាក់ all contact នេះបានន័យថាគ្រប់
អ្នកផ្សេងដែលខលយើងចូលមកដល់ពេលដែលយើងកំពុងតែជាប់រវល់ឬកំពុងតែ driving កំពុងតែជិះម៉ូតូឬក៏ឯនោះគឺវា reply ទៅអ្នកផ្សេងថាយើងកំពុងតែ driving អូខេនេះកន្លែងនេះដូចគ្នា auto reply វិញនេះយើងដាក់ message នេះទៅតែម្ដងណា Yeah I'm driving with do not disturb while driving turn on ឃើញទេជាងនៅពេលដែលយើងកំពុងតែជិះម៉ូតូវាផ្ញើ message នេះទៅឲ្យអ្នកដែល call មកយើងណាអូខេអញ្ចឹងវាមានសារៈប្រយោជន៍បាទខ្លាំងណាស់ដែរបាទសម្រាប់អ្នកប្រើប្រាស់បាទទូរស័ព្ទ iPhone អូខេអញ្ចឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែកជូនអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកនឹងទាំងអស់គ្នានឹងទទួលយកទៅប្រើប្រាស់វាបានបាទហើយផ្ដល់សារៈប្រយោជន៍ដល់អ្នកទាំងអស់គ្នាចំពោះអ្នកប្រើទូរស័ព្ទ iPhone ទាំងអស់បាទអញ្ចឹងសូមជួយចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតបាទអូខេអញ្ចឹងអរគុណសម្រាប់ការទស្សនានៅវីដេអូនេះ